លោកចាស់លោកចាស់សំទោសណាសំទោសសំទោសសំទោសខ្ញុំសំទោសផងសំទោសសំទោសបងអាឆាយណែអូយលោកចាស់ អាឆាយតើមានអ្វីកើតឡើងមិនបានជាសងប្រាក់គេ ណែ មិនបានជាសងប្រាក់គេ លោកម្ចាស់ណែ អាឈុនអាណាបងប្រុសឯងបងប្រុសមិនបានពួកឯងមិននិយាយហ៎ លោកគ្រូប៉ែលៀងលោកគ្រូប៉ែលៀងលោកគ្រូប៉ែលៀង អូលោកគ្រូឈិនណា លោកគ្រូប៉ែលៀងអូណែលោកគ្រូប៉ែលៀងអ្នកគុណនិយមប្រមាណអ្នកមកពីស្រុកហ្វសាននោះដូច្នេះពួកយើងអ្នកស្រុកហ្វសានគឺមិនអាចជំងឺកតើទេណាណែលោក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 ទីតើតើតើណែតើមានស្អីកើតឡើងហ្នឹង អូលោកគ្រូឈិនណាខ្ញុំចុះក្រោមនិយាយជាមួយអាឆាយប្រមាណម៉ាត់សិនណាមិនហើយលោកគ្រូឈិនលោកឡើងសិនទៅខ្ញុំមកវិញឥឡូវនេះហើយ អញ្ចឹងអញ្ចឹងឲ្យឆាប់បន្តិចទៅឲ្យឆាប់ឡើងណាឆាប់ឡើងណា បន្តិចទៀតចម្លែកបញ្ជីជាមួយពួកឯង ណែអ្នកប្រជជនណាឆាប់ទៅប្រាប់អ្នកប្រុសពីភ្លាមទៅ បាន ឆាប់ឆាប់លឿនលឿនលឿនអាយយឆាប់ឆាប់លឿនលឿនលឿន ឆាប់ឆាប់នេះឆាប់វាយគេឆាប់នៅធ្វើស្អីនៅវាយគេទៅកុំឲ្យគេចូលមក ហើយយ៉ាកុំអត់ត្រូវមែនមិន អេកុំអត់ត្រូវទេវើយអមែនមែន ត្រូវហើយត្រូវហើយត្រូវហើយ អូអេអូគេមកទៀតហើយពួកឯងចូលទៅចូលទៅចូលទៅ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  ចូលចូលចូល ណាណែពួកឯងទៅណានឹងមកវិញអើមកវិញមកវិញអាយអាយពីអាយចង់យ៉ាងម៉េចអាយចង់អាយចង់យ៉ាងម៉េច មិញនេះកណែឯងនិយាយថាចង់ធ្វើបាបយើងបានខ្លាចចិត្តបានមិនឲ្យទឹកមុខពួកឯងមើលខ្លះទេយើងនៅគ្មានឈ្មោះថាទេមែនទេមើលទៅ ហឺឯងមកវិញមកវិញស្រាស្រាណាស្រាស្រាខ្ញុំនៅណាអាស្រាស្រាឯងកវីក្បាលឯងនេះចិត្តតែកវីក្បាលទេយើងសួរថាស្រានៅណាស្រានៅណាអឺអាចអាយោតែគិតយ៉ាងម៉េចទៅឯងចង់យើងទៅលេងប៉ាហ៊ីនៅតាមផ្លូវមើលឯងចឹងមែនទេអាអត់បានការនេះវិញអត់បានការមែនអើយ ណែលោកអា មេកាយ អ្នកប្រឡងខ្ញុំចង់ជួបលោក ម្នាក់ដែលនិយាយថាអ្នកមានជាងគេនៅក្នុងស្រុកហ្វសានហ្នឹងមែនទេ ត្រូវហើយ អូអ្នកប្រឡងរកខ្ញុំមានកិច្ចការដែរ បងការពេលដែលខ្ញុំជ័យមកសតពុកអត់បានការឥឡូវខ្ញុំចង់រកជំនួយការដែលពូកែឈ្មោះឈ្មោះអីចេះណោះ ខ្ញុំគឺឈ្មោះថាក្បួនចិនតុង មិនគាត់ថាលោកចិនតុងស្អីទេថ្ងៃនេះនៅតាមផ្លូវឃើញលោកសម្ដែងវិជាគុណដូចជាក្រាន់បាដែរខ្ញុំឲ្យលោកធ្វើជំនួយការខ្ញុំ ធ្វើអីគេ ចង់សងសឹងហ្នឹងប្រើល្បិចរបស់គេវាយបកទៅលើទៅលើអាស្អីគេនោះវិញ គេធ្វើបាបលោកយ៉ាងម៉េចខ្លះទៅលោកមិនចង់ខ្ញុំកោពងមាត់គេចោលទេអីហ៎ គេអត់មានពងមាត់ទេវាយគេអាណាណីទៅ ឲ្យប្រមាណ អាចង្រៃនោះមានតម្លៃតែ10លុយអឺរ៉ុបទេ តើគេជាអ្នកណា តំណាក់ឈិនស៊ីងលៀងពេក លៀងពេកហ៎ហើយចុះគេនឹងលៀងចាងមានតំណាក់តំណងអីដូចគ្នា គឺឪពុកអាចង្រៃរបស់គេហ្នឹងណាយ៉ាងម៉េចខ្លាចហើយ អូខ្ញុំត្រូវការ20លុយអឺរ៉ុប បានឲ្យគាត់ បាន ឲ្យពាក់កណ្ដាលសិនពេលបានសម្រេចហើយចាំឲ្យលោកពាក់កណ្ដាលទៀត ឡានស៊ីពេលណាទៅដល់ហ្វសាន នៅក្រោម3ចំណុចពួកយើងទៅដល់ក្នុងពេលឆាប់នេះហើយ មិនចំណុចអីទេ ចំណុចទី1គឺផែនទីអត់ខុសចំណុចទី2ខ្ញុំអត់ខុសចំណុចទី3គឺអាឆឹងអត់ខុស ហ៎ឡានស៊ី អាឆឹងយ៉ាងមិនទៅហើយ ក្អួត7ដងទៅហើយអូយវីវហើយប្រាប់គេថាកុំឲ្យហូបអីផ្ដេសផ្ដាស់តែមិនស្ដាប់សោះមេចិត្តងងឹតទៅហើយប្រកាសចិត្តទៅមិនដល់ហ្វសានទេ ខ្ញុំខ្ញុំមើលទៅគេបាក់ឡានលេងបានហើយឥឡូវចេះយើងគ្រាគេឡើងសម្រាប់សិនទៅបានទេ មក មកប្រយ័ត្នតិចអាឆឹងមកប្រយ័ត្នប្រយ័ត្ន មកប្រយ័ត្ន ប្រយ័ត្នទៅណា អើយអ្នកនាងអាឆឹងក្អួតដល់ថ្នាក់នេះទៅហើយគេបាក់ឡានទៅហ្វសានមិននឹងកើតទៅ ពេលខ្ញុំនៅសៀងហៃខ្ញុំធ្លាប់រៀនបាក់ឡានដែរតា ចឹងអ្នកនាងធ្លាប់រៀនប្រហែលថ្ងៃ យូរណាស់មួយម៉ោងហើយណោះឡើងឡានមក អេអ្នកនាងអ្នកនាងយ៉ាងម៉េចហ្នឹង អត់អីទេខ្ញុំនៅកន្លែងនេះមើលឲ្យច្បាស់លាស់សិន មើលឲ្យច្បាស់ ចេញដំណើរ អ្នកនាងអ្នកនាងទៅរួចទេហ្នឹង ប្រកាសជាទៅរួចគ្រាន់តែមិនសូវស្ទាត់ប៉ុណ្ណឹងបែបនេះមានសុវត្ថិភាពជាង អ្នកនាងអ្នកនាង លោកគ្រូឈិន បាទ អស់លោកថ្ងៃក្រោយជួបគ្នាទៀតណា អូថ្ងៃក្រោយជួបគ្នា ថ្ងៃក្រោយជួបគ្នា លាសិនហើយ លាសិនហើយសូមអញ្ជើញ តៅហ៊ូព្រៃនៅកន្លែងនេះហើយណាមកតាមពុក ចា ណែបងនឹងឃើញទេរូបរបស់គេមកខាងគឺមានពងទាខ្មៅទៀតផងណាគឺពុកមករបស់គេមកខាងទៀតគឺអស់លីងគឺចង់ស្អីណាឃើញទេ ត្រូវហើយអ្នកប្រពកែមែនតានៅពួកខ្ញុំបីអ្នកទៅគេវាយឡើងវេទនាសម្បើម តែ ណា ចាំប្រាប់ពួកឯងហើយណាថាត្រូវហាន់វិជាគុណបើមិនហាន់ទេពេលវាយគ្នាបើអ្នកឯងគឺសតត្រូវគេវាយឈុំបានណាឈុនអើយឯងថាទៅដើមមកធ្វើអីហ្នឹង បងប្រុសឆាប់រងជួបបាយទៅដើម្បីដោះស្រាយ5ពុកណា ហើយមកជួយបងរំជួបបាយអីបងស្រាយ5ពុកក៏ខុសដែរអញ្ចឹងរំជួបបាយធ្វើអីទៀតឯងឆាប់រំជួបបាយទៅ ឲ្យខ្ញុំរកទៀតហើយតើខ្ញុំអាចធ្វើអីបាន ហើយជិះ អាពលធ្វើអីហ្នឹងណែហេណែ ពួកឯងប្រហែលអ្នកនេះអ្នកណាឈ្មោះលៀងពី